បាទប្រិមិត្តទូរទស្សនិកជនជាទីគោរពបាទពិភពលោកសប្តាហ៍នេះវិលជួបគ្នាសារជាថ្មីបាទខ្ញុំបាទប៉ែនបូណានិងលោក Jean-François Tan ដែលជាអ្នកវាគ្មិនជំនាញបាទនឹងលើកយកប្រធានបទដ៏សំខាន់មួយនៅសប្តាហ៍នេះមកចែកជូនប្រិមិត្តទូរទស្សនិកជនបានស្វែងយល់នោះគឺការពង្រីកអំណាចឥទ្ធិពលរបស់មហាយជនក្រោមការដឹកនាំរបស់ប្រធានាធិបតីស៊ីជីនពីងបាទប្រិមត្តទូតនិកជនដូចជាយើងដឹងស្រាប់ហើយថាប្រទេសចិនពេលនេះកំពុងតែមានឥទ្ធិពលខ្លាំងឡើងខ្លាំងឡើងហើយកំពុងតែត្រៀមដើម្បីដណ្ដើមតំណែងជាមហាអំណាចសេដ្ឋកិច្ចទី1នៅក្នុងពិភពលោកជាពិសេសគឺក្រោមប្រធានាធិបតីលោកស៊ីជីនពីងបាទឥឡូវនេះដើម្បីចាប់ផ្ដើមខ្ញុំបាទសូមសង្ខេបជូនបន្តិចសិនអំពីប្រវត្តិនៃការកាន់តំណែងរបស់លោកស៊ីជីនពីងក៏ដូចជាការងារធំធំដែលលោកបានធ្វើរយៈពី6 7ឆ្នាំចុងក្រោយនេះបាទបាទលោកស៊ីជីនពីងបានឡើងកាន់តំណែងជាប្រធានាធិបតីចិននៅឆ្នាំ2012រយៈពេល7ឆ្នាំមកនេះលោកស៊ីជីនពីងបានដឹកនាំប្រទេសចិនឲ្យមានការរីកចម្រើនវិស័យសេដ្ឋកិច្ចយ៉ាងសម្បើមកាលពីឆ្នាំ2014លោកបានផ្ដួចផ្ដើមគំនិតដែលគេហៅថាខ្សែក្រវ៉ាត់មួយផ្លូវមួយនេះគឺជាភស្តុតាងបង្ហាញថាចិនកំពុងតែពង្រីកសកលភាវូបនីយកម្មក្នុងជំហានឆ្ពោះទៅរកកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចសកលហើយភាពរីកចម្រើននៃគម្រោងមួយនេះក្លាយជាសញ្ញាក្រើនរំលឹកដល់សហរដ្ឋអាមេរិកដែលជាមហាអំណាចពិភពលោកឲ្យប្រុងប្រយ័ត្នជាប់ជានិច្ចចំពោះការកើនឡើងយ៉ាងសម្បើមនៃឥទ្ធិពលរបស់ចិននៅក្នុងតំបន់គោលនយោបាយធំរបស់លោកស៊ីគឺការលុបបំបាត់អំពើពុករលួយតាមរយៈការអនុវត្តច្បាប់យ៉ាងតឹងរឹងចំពោះមន្ត្រីពុករលួយនៅក្នុងយុទ្ធនាការនេះមានមន្ត្រីធំៗមួយចំនួនត្រូវបានចាប់កាត់ទោសពាក់ព័ន្ធនឹងអំពើពុករលួយអ្វីដែលគួរឲ្យកត់សម្គាល់ម្យ៉ាងទៀតនោះគឺលោកស៊ីជីនពីងបានជំរុញឲ្យមានការកែប្រែរដ្ឋធម្មនុញ្ញរបស់បកនិងបញ្ចូលឈ្មោះនិងគំនិតនយោបាយរបស់លោកផ្ទាល់ទៅក្នុងលិខិតបទដ្ឋានកម្ពុជារបស់បកទៀតផងការបញ្ចូលឈ្មោះរបស់លោកក្នុងធម្មនុញ្ញរបស់បកគឺជាយុទ្ធសាស្ត្រដ៏សំខាន់នៅក្នុងការពង្រឹងអំណាចហើយវានឹងធ្វើឲ្យលោកស្ថិតក្នុងឋានៈស្មើមុខមាត់ជាមួយនឹងស្ថាបនិកនិងអ្នកកសាងប្រទេសចិនពីអតីតកាលដូចជាលោកម៉ៅសេទុងនិងលោកតេងសាវពីងជាដើមនៅខែមីនាឆ្នាំ2018ប្រទេសចិនក្រោមអាណត្តិដឹកនាំរបស់លោកស៊ីជីនពីងបានធ្វើសេចក្តីសម្រេចចិត្តដ៏ធំមួយទៀតនោះគឺការលុបចោលនៅការកំណត់អាណត្តិប្រធានាធិបតីចេញពីរដ្ឋធម្មនុញ្ញការសម្រេចនេះបានបើកផ្លូវឲ្យលោកប្រធានាធិបតីស៊ីជីនពីងកាន់អំណាចដោយគ្មានរយៈពេលកំណត់ពោលគឺអាចកាន់អំណាចអស់មួយជីវិតហើយនេះគឺជាការបញ្ជាក់អំពីឋានៈរបស់លោកស៊ីជាមេដឹកនាំដ៏មានឥទ្ធិពលខ្លាំងបំផុតរបស់ប្រទេសចិនចាប់តាំងពីលោកប្រធានាធិបតីម៉ៅសេទុងទទួលមរណភាពកាលពីជាង40ឆ្នាំកន្លងទៅនៅក្នុងពិធីរំលឹកខួបទី40នៃការបើកជំហរសេដ្ឋកិច្ចរបស់ចិនប្រធានាធិបតីចិនលោកស៊ីជីនពីងបានបង្ហាញទំនុកចិត្តនៃការដឹកនាំរបស់លោកនិងបានព្រមានដល់ប្រទេសដទៃកុំឲ្យប៉ុនប៉ងត្រួតត្រាប្រទេសចិនឲ្យសោះនេះគឺជាសារនយោបាយធ្ងន់ធ្ងររបស់លោកស៊ីនៅចុងឆ្នាំ2018នៅខណៈដែលចិនកំពុងតែមានភាពតានតឹងផ្នែកពាណិជ្ជកម្មជាមួយនឹងសហរដ្ឋអាមេរិកលោកស៊ីជីនពីងបានសង្កត់ធ្ងន់ថាមាននរណាម្នាក់មានអំណាចបង្គាប់បញ្ជាប្រជាជនចិនឲ្យធ្វើនេះធ្វើនោះតាមតែអំពើចិត្តនោះទេ
លោកបានថ្លែងទៀតថាចិនកំពុងតែប្រែក្លាយខ្លួនជាប្រទេសស្នូលជាអ្នកកសាងសន្តិភាពជាអ្នករួមចំណែកអភិវឌ្ឍនិងជាអ្នកការពាររបៀបរៀបរយរបស់ពិភពលោកកាលពីដើមឆ្នាំ2019កន្លងទៅនេះលោកស៊ីជីនពីងបានបដិញ្ញាថានឹងយកកោះតៃវ៉ាន់មកគ្រប់គ្រងនាពេលអនាគតនិងបានផ្ដាំទៅកោះតៃវ៉ាន់ថាកុំឲ្យប្រកាសឯករាជ្យហើយបានអំពាវនាវឲ្យថ្នាក់ដឹកនាំតៃវ៉ាន់ជ្រើសរើសយកការចរចាជាទ្វេភាគីជាមួយនឹងចិនដីគោកដើម្បីបង្រួបបង្រួមចិនតែមួយជាជាងការប្រកាសឯករាជ្យលោកស៊ីជីនពីងក៏បានថ្លែងថាលោកមិនញញើតនឹងប្រើប្រាស់កម្លាំងយោធាដើម្បីដោះស្រាយបញ្ហាទេក៏ប៉ុន្តែលោកចង់ឲ្យមានការបង្រួបបង្រួមជាតិដោយសន្តិវិធីការប្រកាសបែបនេះបន្ទាប់ពីប្រធានាធិបតីតៃវ៉ាន់បានផ្ញើសារជូនពលក្នុងថ្ងៃបុណ្យចូលឆ្នាំសកលដោយស្នើសុំឲ្យឆ្នាក់ដឹកនាំចិននឹងទទួលស្គាល់ថាតៃវ៉ាន់ជារដ្ឋឯករាជ្យដែលគ្រប់គ្រងដោយសេរីភាពនិងប្រជាធិបតេយ្យគូបញ្ជាក់ថាការងើបឡើងរបស់មហាយុទ្ធចិនក្នុងឆាកនយោបាយពិភពលោកបានបង្កឲ្យមានការព្រួយបារម្ភពីសំណាក់មហាអំណាចផ្សេងផ្សេងទៀតជាពិសេសពីសំណាក់សហរដ្ឋអាមេរិកនិងបណ្ដាប្រទេសនៅអាស៊ីជិតខាងរបស់ចិនផងដែរបាទប្រិមត្តទូតនិកជនទើបតែបានឃើញហើយអំពីការសង្ខេបអំបញ្ញមិញគឺប្រវត្តិទ្រុះទ្រុះបាទនឹងអំណាចអធិពលរបស់ចិនក្រោមអាណត្តិដឹកនាំរបស់ប្រធានាធិបតីស៊ីជីនពីងបាទនៅវគ្គក្រោយយើងមានសំណួរពីប្រិមត្តទូតនិកជនដើម្បីចោទសួរទៅកាន់លោកសង់ហ្វ្រង់សួតតាន់ដែលជាវាគ្មិនជំនាញរបស់យើងដើម្បីបានឆ្លើយតបបាទនៅពេលនេះសូមសម្រាប់បន្តិចសិនបាទបាទប្រិមត្តទូតនិកជនបានឃើញហើយប្រធានបទធំរបស់យើងថ្ងៃនេះគឺនិយាយអំពីឥទ្ធិពលរបស់ចិនក្រោមអាណត្តិដឹកនាំរបស់ប្រធានាធិបតីស៊ីជីនពីងបាទហើយនៅក្នុងប្រធានបទនេះយើងក៏បានទទួលសំណួរជាច្រើនបាទពីប្រិមិត្តទូរទស្សនិកជនមានទាំងសំណួរផ្ទាល់មាត់មានទាំងសំណួរតាមបណ្ដាញសង្គម Facebook បាទឥឡូវនេះយើងជួបនឹងសំណួរដែលប្រិមិត្តទូរទស្សនិកជនយើងបានសួរមកកាន់លោកសង់ហ្វ្រង់សូតាន់បាទមានព័ត៌មានលេចឮថាចិនកំពុងមានបញ្ហាសេដ្ឋកិច្ចតើពិតឬមិនពិតបើពិតនោះបណ្ដាមកពីសង្គ្រាមពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនមែនឬមិនមែនបាទឥឡូវនេះយើងបានស្ដាប់ហើយសំណួររបស់ប្រិមិត្តយើងមកពីខាងក្រៅបាទលោកសង់ហ្វ្រង់សូតាន់តើចិនពិតជាមានបញ្ហាសេដ្ឋកិច្ចមែនទេដល់ពេលនេះហើយបើមានមែនតើវាជាលទ្ធផលនៃសង្គ្រាមពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកឬយ៉ាងម៉េចបាទលោកប៊ូណាតាំងពីត្រីមាសទី3នៅឆ្នាំ2018ដែលកន្លងផុតទៅនេះមានសញ្ញាមួយចំនួនដែលបង្ហាញនៅការបាត់បង់សន្ទុះនៃសេដ្ឋកិច្ចចិនទី1គឺការធ្លាក់ចុះនៃសកម្មភាពឧស្សាហកម្មធ្លាក់ចុះខ្លាំងមិនដែលមានគិតក្នុងអំឡុងពេល19ខែចុងក្រោយនេះដែលហេតុតែការកំងទិញបានធ្លាក់ចុះទី2គឺការប្រើប្រាស់គ្រឿងឧបភោគបរិភោគនៅក្នុងទីផ្សារផ្ទៃក្នុងរបស់ប្រទេសចិនដែលបានកើនឡើងជាលំដាប់និងលឿនមែនទែននៃរយៈពេល15ឆ្នាំចុងក្រោយនេះมันមានល្បឿនខ្លាំងក្លាដូចមុនទៀតទេនៅក្នុងត្រីមាសទី3នៃឆ្នាំ2018នេះដដែលនៅក្នុងត្រីមាសទី3នៃឆ្នាំ2018ដដែលកំណើនសេដ្ឋកិច្ចចិនមានប្រមាណតែ 6.5% ទេប៉ុណ្ណោះគឺជាតួលេខទាបជាងគេបង្អស់រាប់តាំងពីឆ្នាំ2009មកហើយកាលពីសប្តាហ៍មុននេះធនាគារកណ្ដាលចិនចេញរបាយការណ៍មួយបង្ហាញនៅការបាត់បង់ការងារបែបមិនប្រក្រតីទាល់តែសោះនៅក្នុងវិស័យឧស្សាហកម្មតើទាំងនេះជាលទ្ធផលអាក្រក់នៃសង្គ្រាមពាណិជ្ជកម្មជាមួយអាមេរិកឬទេពិបាកអាកាត់នៅឡើយ
យ៉ាងណាក៏ដោយនៅក្នុងស្ថានភាពនៃសង្គ្រាមពាណិជ្ជកម្មយើងគួរដឹងថាតួអង្គសេដ្ឋកិច្ចដូចជាអ្នកដាក់ទុនរកស៊ីជាដើមអាចផ្ដើមបាត់បង់ទំនុកចិត្តបាទអរគុណសម្រាប់ការបកស្រាយបាទប្រិមិត្តទូទាំងជនឥឡូវនេះនៅមានសំណួរមួយទៀតបាទដែលពីខាងក្រៅដែរបាទសូមអញ្ជើញសប្តាហ៍នេះនាវាចម្បាំងរបស់អាមេរិកកាំងមួយគ្រឿងបានចូលទៅចតនៅក្បែរសមុទ្រកោះចិនខាងត្បូងធ្វើឲ្យចិនខឹងយ៉ាងខ្លាំងហេតុអ្វីបានជាអាមេរិកលូកដៃក្នុងរឿងហ្នឹងបាទលោកសំផុងសូតានគាត់ចង់សួរថាហេតុអីបានជាអាមេរិកនៅឆ្ងាយនៅមិនពាក់ព័ន្ធនឹងចំនួននោះទេលូកដៃក្នុងរឿងសមុទ្រចិនខាងត្បូងដែរវិទ្យាច្បាស់គឺមិនមែនជាលើកទី1ទេដែលនាវាចម្បាំងអាមេរិកចូលទៅគៀកទីប្រជុំកោះប៉ាសែលឬស្កាតលីដែលជាទីតាំងចំនួនរវាងចិននិងបណ្ដាប្រទេសជិតខាងរួមមានហ្វីលីពីនវៀតណាមម៉ាឡេស៊ីនិងប៊ុរីណេប៉ុន្មានឆ្នាំចុងក្រោយនេះនាវាចម្បាំងអាមេរិកតែងតែជួយទៅក្នុងតំបន់សមុទ្រចិនខាងត្បូងរីឯយន្តហោះប្រដេញអាមេរិកក៏តែងតែហោះឆ្វែលពីលើតំបន់កើតហេតុនោះដែរអាមេរិកសម្លឹងឃើញប្រយោជន៍ដែលខ្លួនអាចទាញពីចំនួនរវាងចិននិងបណ្ដាប្រទេសជិតខាងទី1វៀតណាមជាពិសេសនិងហ្វីលីពីនតែឥឡូវនេះហ្វីលីពីនគ្រប់គ្រងដោយឌូទេតេមិនសូវទេវៀតណាមតែតែចង់ឲ្យអាមេរិកនឹងលូកដៃចូលមកក្នុងរឿងសមុទ្រចិនខាងត្បូងពីព្រោះបើគ្មានវត្តមានអាមេរិកនៅទីនោះទេចិនដែលអាងមៀតនឹងឡើងដៃខ្លាំងឡើងខ្លាំងឡើងទី2ចុងក្រោយនេះចិនបានសាងសង់កោះសិបនិមិត្តមួយនៅក្បែរទីប្រជុំកោះស្កាត់លីហើយប្រកាសថាដែនអាកាសនិងដែនទឹកនៅពីលើនឹងនៅជុំវិញកោះសិបនិមិត្តនេះស្ថិតនៅក្រោមអធិបតេយ្យរបស់ខ្លួនតែម្ដងនៅលើសាច់ការជាក់ស្ដែងចិនក្តាប់បានប៉ាសែលទាំងស្រុងតាំងពីឆ្នាំ1974មកម្ល៉េះនឹងក្តាប់ទីប្រជុំកោះស្កាត់លីបានមួយភាគធំម្ល៉េះហើយស្ថានភាពនេះវានឹងប៉ះពាល់ឬក៏ផ្ដើមប៉ះពាល់យូរឆាប់ដល់សិទ្ធិនាវាចរឬសិទ្ធិនៃការហោះហើរនៅម្ដុំសមុទ្រចិនខាងត្បូងអ្វីដែលអាមេរិកចង់បានគឺការបន្តរក្សា statu quo បានន័យថាគឺរក្សាស្ថានភាពឲ្យនៅដដែលដូចបច្ចុប្បន្នបើជាស្ថានភាព statu quo បានន័យថានាវាអាមេរិកនឹងបន្តមានសិទ្ធិធ្វើចរាចរនៅក្នុងសមុទ្រចិនខាងត្បូងក្បែរប៉ាហាសែននិងក្បែរស្ផាត់លីពីព្រោះច្បាប់អន្តរជាតិបញ្ជាក់ថាដែនទឹកនិងទីចំនួនណាក៏ដោយដែលមិនទាន់ទទួលការដោះស្រាយបានជាស្ថាបត្យទេគឺនៅតែជាកម្មសិទ្ធិអន្តរជាតិតទៅទៀតបាទអរគុណបាទហើយក្រៅពីសំណួរប្រិមិត្តទូរទស្សនិកជនដែលសួរបានផ្ទាល់មាត់ហ្នឹងក៏យើងទទួលបានសំណួរជាច្រើនដែរតាមបណ្ដាញសង្គម Facebook បាទហើយមានសំណួរមួយដែលគាត់សួរថាថ្មីៗនេះលោកប្រធានាធិបតីស៊ីជីនពីងហ្នឹងគឺថាបានប្រកាសថាលោកមិនញញួតនឹងប្រើប្រាស់កម្លាំងយោធាទេដើម្បីឲ្យមានការបង្រួបបង្រួមរវាងកោះតៃវ៉ាន់ជាមួយនឹងចិនដីគូបាទលោកសង់ហ្វ្រង់សួតតាន់គាត់ចង់សួរថាប្រសិនបើចិនហ៊ានប្រើកម្លាំងយោធាមែនតើសហរដ្ឋអាមេរិកមើលទៅនៅស្ងៀមឬមួយក៏ត្រូវតបតប្រតិកម្មយ៉ាងម៉េចបាទលោកស៊ីជីនពីងមិនមែនជាប្រធានាធិបតីចិនទី1ទេដែលលើកឡើងពីការប្រើប្រាស់កម្លាំងយោធាជាយថាហេតុដើម្បីវាយប្រហារទៅលើកោះតៃវ៉ាន់តាំងពីដើមមកទីក្រុងប៉េកាំងតែងតែព្រមានថានឹងប្រើកម្លាំងទ័ពវាយសង្គ្រប់យកតៃវ៉ាន់ភ្លាមមួយរំពេចបើសិនជាទី1តៃវ៉ាន់ហ៊ានប្រកាសឯករាជ្យនិងទី2បើសិនជាតៃវ៉ាន់ហ៊ានបង្កើតកម្មវិធីនុយក្លេអ៊ែរក្នុងគោលដៅផលិតគ្រាប់បែកបរមាណុដោយឡែកតាកតុងនឹងជំហររបស់អាមេរិកគេគួរដឹងថាតាំងពីឆ្នាំ1979មកម្ល៉េះអាមេរិកទទួលស្គាល់គោលការណ៍ចិនតែមួយនៅក្នុងពិភពលោកបានន័យថាអាមេរិកទទួលស្គាល់ថាតៃវ៉ាន់ជាខេត្តមួយរបស់ចិន
នឹងបានន័យថាអាមេរិកមិនគ្រប់គ្រងឲ្យតៃវ៉ាន់ប្រកាសឯករាជ្យទេអាយហើយបានជាសពថ្ងៃនេះអាមេរិកមានស្ថានទូតនៅទីក្រុងប៉េកាំងតែអត់មានស្ថានទូតនៅតៃប៉ែទេអាយហើយដែរបានជាចិនដីគោកមានអាសនៈនៅអង្គការសហប្រជាជាតិតែចិនតៃវ៉ាន់អត់មានអាសនៈទេប៉ុន្តែទន្ទឹមនេះអាមេរិកមិនព្រមឲ្យចិនប្រើកម្លាំងបាយវាយកតៃវ៉ាន់ទេតែចង់ឲ្យទីក្រុងប៉េកាំងជាមួយទីក្រុងតៃប៉ែនឹងបង្រួមគ្នាតាមផ្លូវចរចាបញ្ហានៅត្រង់ថាមកទល់ពេលនេះតៃវ៉ាន់មិនព្រមម្ល៉េះហើយអាមេរិកបន្តរក្សាជំហរស្រពិចស្រពិលរបស់ខ្លួនដោយបន្តលក់អាវុធឲ្យតៃវ៉ាន់និងជួនកាលប្រកាសថាអាចនឹងការពារតៃវ៉ាន់បើសិនជាចិនប្រើកម្លាំងទ័ពធ្វើបែបនេះគឺមកពីទីក្រុង Washington មិនចង់ឲ្យតៃវ៉ាន់នឹងបានចិត្តដោយអាងថាមានអាមេរិកជួយហ៊ានប្រកាសឯករាជ្យហើយធ្វើបែបនេះទៀតគឺមកពីអាមេរិកមិនចង់ឲ្យចិននឹងចិនដីគោកឡើងដៃហ៊ានប្រើទ័ពវាសង្គ្រប់យកតៃវ៉ាន់បាទអរគុណសម្រាប់ការបកស្រាយសំណួរយើងនៅមានសំណួរមួយទៀតបាទពីប្រិមិត្តអ្នកបណ្ដាញសង្គម Facebook បាទលោកសង្ឃសតាន់គាត់ចង់សួរថាថ្មីថ្មីនេះគឺថាមានព្រឹត្តិការណ៍សំខាន់មួយដែរតកតងនឹងប្រទេសចិនបាទគឺថាចិនបានបង្ហោះយានអវកាសរបស់ខ្លួនដោយផ្ទុកដោយរ៉ូបូតនឹងបានទៅចុះចតនៅឯឋានប្រច័នទៅហើយគាត់ចង់សួរថាតើព្រឹត្តិការណ៍នេះមានសារៈសំខាន់អីដែរទៅបាទខ្ញុំមិនដឹងថាតើវាសំខាន់ប៉ុណ្ណាសម្រាប់មនុស្សលោកទេតែវាសំខាន់សម្រាប់ចិនសូមបញ្ជាក់ថាមកទល់ពេលនេះមានប្រទេសធំធំ3ទេប៉ុណ្ណោះដែលមានសមត្ថភាពផ្នែកបច្ចេកវិទ្យាអវកាសអាចទៅដល់ឋានប្រច័ននោះគឺអាមេរិករុស្ស៊ីនិងថ្មីថ្មីកន្លងទៅនេះចិនអាមេរិកបានរហូតទៅដល់បញ្ជូនមនុស្ស12នាក់ទៅដល់ឋានប្រច័នពីចន្លោះឆ្នាំ1969ដល់ឆ្នាំ1972ទៀតផងតែលើកនេះជាមួយចិនវិញអ្វីដែលមានលក្ខណៈវិសេសវិសាលហើយដែលគេត្រូវដឹងគឺថារូបូអវកាសរបស់ចិននឹងបានទៅដល់ទីតាំងឋានប្រច័នត្រង់ចំហៀងមួយទៀតដែលមើលពីផែនដីយើងអត់ឃើញហើយដែលមកទល់ពេលនេះរុស្ស៊ីនិងអាមេរិកមិនសូវគិតគូរដល់មកឡើយសម្រាប់ចិនដែលចង់ក្លាយជាមហាអំណាចពិភពលោកទី1មហាអំណាចពិភពលោកទី1ព្រឹត្តិការណ៍វិទ្យាសាស្ត្រនេះសំខាន់ណាស់ពីព្រោះវាស្ដែងឲ្យឃើញថាមិនត្រឹមតែនៅលើវិស័យសេដ្ឋកិច្ចយោធានិងនយោបាយទេសូម្បីតែនៅលើវិស័យបច្ចេកវិទ្យាអវកាសដែលមកទល់ពេលនេះនាំមុខដោយអាមេរិកក៏ចិនអាចសង្ឃឹមថាយកឈ្នះអាមេរិកបានដែរបាទអរគុណលោកសង្ឃសតាន់សម្រាប់ការបកស្រាយសំណួរពីប្រិមិត្តទូរទស្សនវិជ្ជារបស់យើងបាទនៅវគ្គនេះយើងមានសំណួរច្រើនតាមពិតក៏ប៉ុន្តែយើងគ្មានពេលបាទសោកស្ដាយដែរអញ្ចឹងយើងសូមបញ្ចប់វគ្គនេះតែប៉ុណ្ណេះក៏ប៉ុន្តែនៅវគ្គក្រោយជាវគ្គរដ្ឋតែសំខាន់ប្រិមិត្តទូរទស្សនវិជ្ជាលោកសង្ឃសតាន់នឹងធ្វើបទវិភាគស៊ីជម្រៅតកតងទៅនឹងការពង្រីកអធិបុលរបស់ចិននៅក្នុងតំបន់និងក្នុងពិភពលោកដោយត្រូវឆ្លើយនឹងសំណួររបស់ខ្ញុំជាច្រើនបាទពេលនេះសូមសម្រាកបន្តិចសិនបាទបាទប្រិមត្តទូទៅនឹងជួនដូចជម្រាបជូនខាងដើមបាទវគ្គនេះគឺជាវគ្គវិភាគស៊ីជម្រៅទៅលើឥទ្ធិពលរបស់មហាអំណាចចិនបាទដូច្នេះវាគ្មិនកិត្តិយសរបស់យើងគឺលោក Jean-François Tan លោកជាអ្នកជំនាញផ្នែកភូមិសាស្ត្រនយោបាយអន្តរជាតិនិងជាអ្នកជានាយកគ្រប់គ្រងវិទ្យុបារាំងអន្តរជាតិ RFI ជាកាមេរ៉ាភាសាបាទលោក Jean-François Tan ថ្មីថ្មីកន្លងទៅនេះគឺថាអ្នកវិភាគអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិជាច្រើនកាន់តែចាប់អារម្មណ៍ទៅលើប្រទេសចិនហើយគេបានវាយតម្លៃថាក្រុមការដឹកនាំរបស់លោកស៊ីជីនពីងបាទ
បាទលោកស៊ីជីមីនគឺជាអ្នកដឹកនាំចិនមួយដែលមានឥទ្ធិពលខ្លាំងបន្ទាប់ពីមានដឹកនាំមុនៗដូចជាលោកម៉ៅសេតុងអីជាដើមបាទតើការវិតម្លៃរបស់អ្នកសង្កេតការទាំងអស់នោះពិតជាត្រឹមត្រូវចឹងទេបាទជាបឋមគួរយល់ថាតាំងពីការបង្កើតសាធារណរដ្ឋប្រជាមានិតចិននៅឆ្នាំ1949តរហូតមកទល់សប្តាហ៍ថ្ងៃប្រវត្តិសាស្ត្រចិនឆ្លងកាត់3ដំណាក់កាលធំធំដំណាក់កាលទី1ពីឆ្នាំ1949ដល់ឆ្នាំ1979ជាសករាជម៉ៅសេតុងទោះបីជាម៉ៅសេតុងបានស្លាប់តាំងពីឆ្នាំ1976ក៏ដោយក្នុងសម័យម៉ៅសេតុងចិនក្រណាស់ផ្នែកសេដ្ឋកិច្ចតែមានកិត្តិអនុភាពខ្លាំងផ្នែកមនុស្សគុំវិជាដោយសារតែមនុស្សគុំវិជាម៉ៅនិយមដែលជះឥទ្ធិពលពីពេញតំបន់អាស៊ីរីលដាលទៅដល់អាមេរិកឡាទីនអាហ្វ្រិកនិងអឺរ៉ុបទៀតផងដំណាក់កាលទី2វិញគឺពីឆ្នាំ1979មកទល់ឆ្នាំ2012គឺពីសករាជទិញសាវភីងមកដល់អាណត្តិគ្រប់គ្រងរដ្ឋរបស់ហ៊ូជីនតៅគឺជាដំណាក់កាលដែលចិនឲ្យតម្លៃដល់ភាពរុងរឿងសេដ្ឋកិច្ចជាងមនុស្សគុំវិជាទិញសាវភីងនឹងបន្តមកទៀតចាងហ្សេមីងនិងហ៊ូជីនតៅចង់យកឈ្នះទៅលើភាពក្រីក្រយកឈ្នះទៅលើភាពយឺតយ៉ាវរបស់ចិនបើប្រៀបធៀបទៅនឹងប្រជាមនុស្សក្នុងរយៈពេលជាង3ទសវត្សចិនសន្សំយកពឹសបិទមាត់សំលៀងថ្មីនិងប្រឹងប្រែងធ្វើយ៉ាងណាឲ្យប្រទេសនឹងคลายជាអ្នកមានរៀបដំណាក់កាលទី3វិញគឺវាផ្ដើមឡើងនៅឆ្នាំ2012ជាមួយការឡើងមកគ្រប់គ្រងរដ្ឋរបស់ស៊ីជីងពីងខុសផ្ទុយពីចាងហ្សេមីងនិងពីហ៊ូជីនតៅស៊ីជីងពីងចេញមុខខ្លាំងនៅលើឆាកអន្តរជាតិសំញែងអនុភាពយោធារបស់ចិនឲ្យពិភពលោកនឹងឃើញតែម្ដងនឹងជាពិសេសដាក់ទិសដៅជាផ្លូវការថាចិនត្រូវតែវ៉ាឈ្នះអាមេរិកដើម្បីក្លាយជាមហាអំណាចពិភពលោកទី1យ៉ាងយូរនៅឆ្នាំ2049ហើយឆ្នាំ2049នៅលោកប៉ៃម៉ូណាគឺជានិមិត្តរូបគឺជាខូបគម្រប់100ឆ្នាំនៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិនម្ល៉េះហើយតើមហិច្ឆតាឥតលាក់លៀមនេះដែលធ្វើឲ្យគេមើលឃើញថាស៊ីជីងពីងមានកិត្តិយសនុភាពខ្លាំងតើជាងមែនឬទេខ្ញុំមិនដឹងដែរយ៉ាងណាក៏ដោយរបៀបដឹកនាំរបស់ស៊ីជីងពីងមិនដូចរបៀបដឹកនាំរបស់ឆាងហ្សេមីងឬក៏ដូចរបៀបដឹកនាំរបស់ហ៊ូជីនតៅទេបាទលោកលើកឡើងថារបៀបដឹកនាំរបស់ស៊ីជីងពីងខុសពីហ៊ូជីនតៅឬក៏ឆាងហ្សេមីងដែលជាអតីតប្រធានាធិបតីខ្ញុំចង់ឲ្យលោកបញ្ជាក់បន្តិចថាខុសគ្នាយ៉ាងម៉េចឆាងហ្សេមីងនិងហ៊ូជីនតៅជាអ្នកស្នងមរតកពីទាំងសៀវពីងរីស៊ីជីងពីងវិញហាក់ដូចជាមិនមែនជាអ្នកស្នងមរតកពីទាំងសៀវពីងទេតែជាម៉ៅសេតុងថ្មីហេតុអ្វីនៅម្ខាងស៊ីជីងពីងពង្រឹងមនុស្សគុំវិជានិងតួនាទីរបស់បកគុំនេះចិនឡើងវិញដូចកាលសម័យម៉ៅសេតុងជាក់ស្ដែងស៊ីជីងពីងបោះសម្អាតអំពើពុករលួយនៅក្នុងបករួចហើយយកបាក់ដែលស្អាតស្អំហើយនឹងយកមកបោះសម្អាតសង្គមធ្វើបែបនេះនឹងទន្ទឹមគ្នានេះស៊ីជីងពីងពង្រឹងអំណាចផ្ទាល់ខ្លួននិងពង្រឹងប្រជាប្រិយភាពរបស់គាត់នៅចំពោះមុខប្រជារាស្ត្រដូចម៉ៅសេតុងកាលពីសម័យមុននេះនៅម្ខាងនៅម្ខាងទៀតស៊ីជីងពីងបញ្ចប់លោកបណ្ឌិតម៉ាបានលើកឡើងបាញ់មិញនិរន្តរភាពនៃគោលការណ៍ជាប្រពៃណីរបស់ទិញសាវពីងដែលបានកំណត់ឲ្យផ្លាស់វេនគ្នាដឹកនាំប្រទេស10ឆ្នាំម្នាក់10ឆ្នាំនៅត្រង់នេះស៊ីជីងពីងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដើម្បីមានលទ្ធភាពគ្រប់គ្រងប្រទេសលើសពី10ឆ្នាំអាចធ្វើជាប្រធានាធិបតីអស់មួយជីវិតក៏ថាបានអញ្ចឹងហើយបានជាក្រុមអ្នកសង្កេតការដាក់នាមឲ្យស៊ីជីងពីងថាជាអធិរាជក្រហមដោយឡែក
ដូចបាននៅលើកឡើងខាងដើមស៊ីជីងពីងជាប្រធាននាយករដ្ឋាភិបាលចិនដែលលើកជ្រងទង់មហិច្ឆតារបស់ចិននឹងត្រង់ត្រង់ដោយជំហរនឹងជាផ្លូវការឥតលាក់លៀមទៀតឡើយនៅលើឆាកអន្តរជាតិបាទលោករងស្រងសតាន់ក៏ដូចជាប្រិមត្តទូទៅនិកជនយើងបានដឹងទាំងអស់គ្នាអ្នកដែលតាមដានព្រឹត្តិការពិភពលោកនឹងយើងឃើញថាចិននៅក្នុងអាណត្តិរបស់លោកស៊ីជីងពីងនេះបានកំពុងពង្រីកឥទ្ធិពលរបស់ខ្លួនយ៉ាងខ្លាំងហើយឥទ្ធិពលរបស់ចិននឹងកំពុងតែគ្របដណ្ដប់ស្ទើរតែគ្រប់ជ្រុងជ្រោយនៅក្នុងពិភពលោកលោកសុងសុងសតាន់តើអ្វីទៅជាដែលធ្វើឲ្យចិននឹងពង្រីកឥទ្ធិពលរបស់ខ្លួនបានឆាប់រហ័សនិងមានប្រសិទ្ធភាពបែបនេះបាទចិនប្រើអាវុធពីរទី1គឺលុយនៅចំពោះមុខប្រទេសក្រីក្រនៅអាស៊ីនៅអាហ្វ្រិកនៅអាមេរិកឡាទីនជាពិសេសចិនធានាថានឹងជួយពន្លឿនការអភិវឌ្ឍសេដ្ឋកិច្ចនៅចំពោះមុខប្រទេសជឿនលឿនតែផ្ដើមខ្សត់លុយដូចជាប្រទេសសមាជិកខ្លះនៃសហភាពអឺរ៉ុបចិនធានាថានឹងរកស៊ីជាមួយគ្នាក្នុងស្មារតីឈ្នះឈ្នះម្ល៉េះសប្តាហ៍នេះសូម្បីតែសហភាពអឺរ៉ុបនឹងក៏គិតមិនរួចពីឥទ្ធិពលនៃទឹកលុយរបស់ចិនដែរចិនក្តាប់បានជាង 10% ហើយសកម្មភាពកំពុងផែទាំងស្រុងនៅអឺរ៉ុបដោយចុងក្រោយនេះកាន់កាប់បានកំពុងផែពីរេនៅអាតែនប្រទេសក្រិសឬក៏កាន់កាប់បានអាកាសយានដ្ឋានទីក្រុងទូលូសនៃប្រទេសបារាំងឥឡូវនេះមានប្រទេសអឺរ៉ុបពីរដែលកំពុងតែបើកទ្វារជំហរធំដើម្បីទទួលវិនិយោគទុនចិនគឺអេស្ប៉ាញនិងប៉ូទុយហ្គាល់រីអាវុធទី2ដែលចិនប្រើដើម្បីលាតសន្ធឹងឥទ្ធិពលរបស់ខ្លួននៅក្នុងពិភពលោកគឺគំរូនយោបាយឬរបៀបគ្រប់គ្រងបែបចិនដែលក្រុមអ្នកឯកទេសបញ្ញាចិនគេហៅថារបបផ្ដាច់ការមូលធននិយមចិនចង់ឲ្យបណ្ដាប្រទេសក្រីក្រឬក៏កំពុងអភិវឌ្ឍយកតម្រាប់តាមបទពិសោធន៍ប្រកបដោយជោគជ័យខ្ពស់របស់ខ្លួនដោយបង្ហាញថាមានផ្លូវមួយផ្សេងពីផ្លូវដែលត្រួសត្រាយដោយប្រជាមនុស្សដើម្បីចេញរួចពីភាពក្រីក្របានន័យថានៅចំពោះមុខគោលការណ៍ប្រជាធិបតេយ្យដែលប្រជាមនុស្សអះអាងថាជាគុណតម្លៃជាសកលប្រពៃជាងគេគឺដូចជាចិនផ្ដល់ទៅឲ្យវិញថាគុណតម្លៃជាសកលដែលល្អប្រពៃជាងគេសម្រាប់ប្រទេសក្រីក្រគឺសិទ្ធិនៃការទទួលអភិវឌ្ឍសេដ្ឋកិច្ចគឺនៅក្នុងនេះហើយដែលចិនកំពុងបន្តបញ្ចុះបញ្ជូលឲ្យបណ្ដាប្រទេសដៃគូទាំងអស់របស់ខ្លួនទទួលយកគម្រោងក្រវ៉ាត់មួយផ្លូវមួយដើម្បីបន្តបោះពួយលឿនរហ័សនៅលើវិធីនៃការអភិវឌ្ឍសេដ្ឋកិច្ចជារួមចំពោះមុខការវិលុកនៃគម្រូគ្រប់គ្រងបែបចិនគុណតម្លៃសកលរបស់ប្រជាមនុស្សកំពុងជួបប្រទះនឹងគ្រោះថ្នាក់បាទត្រង់ចំណុចនេះខ្ញុំគិតថាសំខាន់ចង់ឲ្យលោកបញ្ជាក់បន្តិចលោកថាគុណតម្លៃប្រជាមនុស្សកំពុងតែធ្លាក់ចុះប្រហែលជាប្រឈមមុខចំពោះគុណតម្លៃថ្មីរបស់ចិនក៏ប៉ុន្តែបើយើងពិនិត្យឲ្យមែនទែនយើងអាចនិយាយបានថាមកពីប្រជាមនុស្សខ្លួនឯងដែរឧទាហរណ៍ជាក់ស្ដែងដូចជានៅអឺរ៉ុបឬក៏នៅអាមេរិកខាងជើងជាដើមចលនានយោបាយប្រជានិយមនោះហាក់បើដូចជាកំពុងតែរីករាលដាលខ្លាំងលោកគិតអញ្ចឹងដែរទេបាទជាការពិតគ្រោះថ្នាក់សម្រាប់គុណតម្លៃសកលរបស់បណ្ដាប្រទេសប្រជាមនុស្សដូចជាគុណតម្លៃប្រជាធិបតេយ្យមិនមែនខុសមកពីចិនទាំងស្រុងនោះទេចិនវាលុកនឹងបន្តវាលុកបិទចុងខ្លាយខ្លួនជាប្រទេសដឹកមុខពិភពលោកប៉ុន្តែដោយលោកប៊ុនម៉ាណាបានគូបញ្ជាក់មិនអញ្ចឹងប្រហែលឆ្នាំចុងក្រោយនេះបកនយោបាយប្រជានិយមស្ដាំនិយមជ្រុលប្រកាន់ពូជសានិយមនិងជាតិនិយមជ្រុលកំពុងតែបន្តរីកធំពីពេញអឺរ៉ុបចុងក្រោយនេះគឺនៅអ៊ីតាលី
សុទ្ធសឹងជាចលនានយោបាយដែលប្រឆាំងនឹងគុណតម្លៃប្រជាធិបតេយ្យសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានរបស់មនុស្សលោកនេះមិនទាន់និយាយដល់អាមេរិករបស់ Donald Trump ផង2ឆ្នាំចុងក្រោយនេះសេចក្តីសម្រេចចិត្តនិងទង្វើនយោបាយមួយចំនួនរបស់ Trump បង្ហាញថាវាដូចជាមិនស៊ីចង្វាក់គ្នានឹងគុណតម្លៃជាសកលរបស់ប្រជាមនុស្សទេដូចជានៅលើវិស័យសិទ្ធិមនុស្សជាដើមបាទអរគុណលោក Jean-François Tan សម្រាប់ការបកស្រាយសំណួរទាំងអស់នេះបាទប្រិមិត្តទូរទស្សនិកជនជាទីគោរពបាទកម្មវិធីពិភពលោកសប្តាហ៍នេះរបស់យើងក៏បានឈានដល់ទីបញ្ចប់ទៅហើយបាទខ្ញុំបាទប៉ែនបូណារួមទាំងលោក Jean-François Tan ក៏ដូចជាក្រុមការងារទាំងអស់នៅក្នុងបន្ទប់ផ្សាយសូមអរគុណហើយនឹងសូមគោរពលាតែប៉ុណ្ណេះយើងវិលជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលបាទ